តាមរយៈ Facebook បញ្ញើក៏អាចលក់សុំបញ្ជាក់Facebook របស់ខ្ញុំបាទតាំងរូប logo YouTube របស់ខ្ញុំបាទផ្ទាល់មានរូបអាថានមួយគូហើយតាមរយៈលេខទូរស័ព្ទមានទាំង3ប្រព័ន្ធនេះអាចតាក់ទងមកបានគ្រប់ពេលវេលាបាទសូមអរគុណបាទពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលស្នាក់ស្លាញ់យំចូលចិត្តតាមដាននៅ channel YouTube របស់ខ្ញុំបាទខ្មែរបញ្ជីដេលីហ្នឹងហើយបង្ហាញនេះបងប្រក់នេះអូយចាំងដល់ត្រូវពេងចាំងភ្លេចភ្លេចមកណាហ្នឹងហើយចាំងចាំងតែមែនតើណាពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនមកហើយគឺថាឈើខ្មៅឯងមិនទៅទេណាឃើញខ្មៅអញ្ចឹងបែរគឺថាឈើខ្មៅឯងអេឈើខ្មៅអូនស្អាតដល់ណាដល់ខ្មៅល្អណាដល់ភ្លេចទៅកូននាងពួន7អីណាអាចគិតថាអញ្ចឹងពុកម៉ែបងប្អូនអាចគិតថាអញ្ចឹងប៉ុន្តែតាមពិតទៅមួយព្រះអង្គប្រាក់នេះមិនមែនជាឈើខ្មៅហើយក៏មិនមែនជានាងពួន7ដែរណាពុកម៉ែបងប្អូនហ្នឹងហើយមិនមែនជាឈើខ្មៅហើយក៏មិនមែនជានាងពួន7ដែរព្រះអង្គប្រាក់នេះគឺយើងសាងអំពីខ្លឹមស្នោណាខ្លឹមស្នោយើងសាងអំពីខ្លឹមស្នោយើងសាងអំពីខ្លឹមស្នោបច្ចុះបញ្ញាកាយស្នោអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងខ្លឹមស្នោនេះពីមុនខ្លះយើងក៏ហមក៏ហមតែខ្លឹមស្នោមួយព្រះអង្គនេះគឺដាក់មកឆ្លាប់មកខ្ញុំមើលចង់ស្បែកផ្សែងហ្នឹងទៅព្រេងខ្មៅឃ្លីកហ្មងទៅព្រេងយកបាញ់ពាក់មីមកស្អាតអស់ផ្ចិតបណ្ដោយនេះដល់កស្អាតណាស់ពុកម៉ែបងប្អូនស្អាតមែនទែនខ្លឹមស្នោប្រើខាងមហាសម្ញាប្រើខាងមហានិយមប្រើខាងកាពីមកអេមកយើងបញ្ចុះបាត់បលាំងមានស្នោមានរៀនខែទាំងទៀតមានអង្ក្រងមានទៀតណាយើងបញ្ចុះឲ្យនោះមានបាន2 4 6 8មុខហ៎កាប់បាត់តាមមុខនេះខ្ញុំចុះស្នោខ្ញុំចុះដបងវិញមានស្នោលមានស្នោលបើខ្ញុំចុះស្នោតែការចុះស្នោឃើញឃើញពុកម៉ែខ្ញុំឃើញនេះម្ដងនេះឃើញនេះគឺបញ្ញាកាយស្នោហើយខ្ញុំចុះនេះណាហ្នឹងហើយអញ្ចឹងកពស់ព្រះអង្គនេះគឺចូលច្រឡឹងស្អាតណាពុកម៉ែបងប្អូនកពស់តែ4ហ៊ុនកន្លះទេណាកពស់តែ4ហ៊ុនកន្លះទេកពស់តែ4ហ៊ុនកន្លះទេបាត់ប្រឡាំងវាចូល2 7ដល់10លីណាពុកម៉ែបងប្អូន2 10លីទេបាទប្រឡាំងគឺពីដល់លីទេប៉ុណ្ណឹងនេះគឺយើងសាងអំពីខ្លឹមស្នោណាស្នោបងប្រព័ន្ធនេះប្រើខាងគុតផងខាងមហាអំណាចប្រព័ន្ធនេះឲ្យប្រើខាងមហាអំណាចតាមពិតទៅស្បែកខ្ញុំផ្ទាល់ក៏មិនដែលបានបញ្ញាកាយស្នោឆ្លាក់ប្រព័ន្ធនេះបានប្រើដែរនៅដូចគ្នាខ្ញុំមានបានដល់បងប្អូនចាញ់វាដែរព្រោះបញ្ញាកាយស្នោបាក់ហើណាពុកម៉ែបងប្អូនបាក់ហើមែនតើបាក់ហើអញ្ចឹងស្បែកយកខ្ញុំខ្លួនខ្ញុំផ្ទាល់ក៏មានស្នោឆ្លាក់ដើម្បីយកមកបងប្រព័ន្ធនេះយកមកប្រើចឹងដែរនៅបាត់ដំបងមកតាមពិតទៅបើអ្នកលេងនៅបាត់ដំបងប្រភេទយកស្នោសាក់ផងផងនេះបានដូចមិនមានច្រើនប្រមាណនេះមានបងខ្ញុំសំពៅមួយដូចខ្ញុំឆ្លាក់ឃើញមកគាត់ឆ្លាក់ឲ្យផងផងនេះប៉ុណ្ណឹងបើគាត់បើខ្ញុំក៏ឆ្លាក់បានតែខ្ញុំឆ្លាក់វាមិនទាន់ចាញ់ព្រោះបងខ្ញុំវាឆ្លាក់ទៅជាប់ដើមជាប់អីកំដឹងវាមិនបានពេញរូបពេញរាងណាវាមិនបានពេញរូបពេញរាងប៉ុន្តែចូលយ៉ាងណាក៏គិតថាវាល្អប្រសើរដែរហ្នឹងហើយព្រោះងាយមិនក៏បានកាត់បញ្ញាកាយស្នោមួយដែរនៅជើងខ្ញុំសំពៅនឹងឯងកាត់បញ្ញាកាយស្នោមួយម៉េចដែរអូមួយម៉េចយើងមកយកមកដាក់ដាំមកដោះវិញល្អមកក៏ផ្លោកមកមួយឆ្លួយហ្មងអាទុកវិញដោះលូតប៉ុណ្ណឹងដៃវិញចូលតែ1ម៉ែត្រទៅខ្ញុំនឹងដាក់ខ្សែពុកម៉ែបងប្អូនដាក់ខ្សែយើងដាក់ជាសបោបដាចង់ខ្សែជូតកំតើទៀតអឺដល់នេះគឺប្រភេទតែខ្លំស្នោបងប្អូនណាតែគេហិបហបប៉ុណ្ណឹងខ្លំស្នោបើធ្វើប្រសាញច្រើនហើយខ្ញុំពុកម៉ែយល់ស្រឡាញ់យ៉ាងណាអាចនេះទៅហ្នឹងហើយខ្លំស្នោ MZ ណាពុកម៉ែបងប្អូនបាទអូសាក់ណាពុកម៉ែបងប្អូនទៅពេលយ៉ាងផ្លេកមកចាំងមកហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដាន